ជម្រាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ពូសៀវម្ដងទៀតហើយដល់ថ្ងៃនេះបាទខ្ញុំធ្វើការមកចាប់ skin M14 ក៏ប៉ុន្តែអ្នកទាំងអស់គ្នាឯងមើលខ្ញុំខំចាប់ក៏ដូចជាខំចុចលើ skin M14 ខ្លាំងមែនតើក៏ប៉ុន្តែវាចូលទៅចូល FAMAS អីណាខ្ញុំគឺពិតជាមានការខកចិត្តខ្លាំងមែនតើជាមួយនឹងអាព្រីភ្លើងនេះខ្លាំងមែនតើអ្នកទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបានហើយខ្ញុំចាប់ហ្នឹងគឺចង់បានតែ up level M14 ទេក៏ប៉ុន្តែវាចូល FAMAS អ្នកទាំងអស់គ្នាអឺ FAMAS ឥឡូវក៏បាញ់ឈឺដែរណាដោយសារតែយើងបាញ់ទៅវា up ដូចមិនក៏ដូចជាចោះអាក្រក់អីទៅតាមហ្នឹងវាបាញ់ឈឺដែរតាខ្ញុំពេលខ្ញុំបាញ់ហើយអឺវាអាចចាប់ enemy បានច្បាស់ហើយលឿនទៀតណាគ្នាឯងអាចអឺមានដូចខ្ញុំអាចឲ្យអ្នកទាំងអស់គ្នាចាប់ FAMAS មួយទៅដោយសារតែ FAMAS ក្បាលគោនេះគឺវាពិតជាឈឺខ្លាំងមែនតើអញ្ចឹងអ្នកទាំងអស់គ្នាឯងអាចបើមានឱកាសក៏ដូចជាមានពេជ្រចាប់ទៅអានេះចូលហើយអ្នកទាំងអស់គ្នាគឺខ្ញុំពិតជាមានការខំបំណងខ្លាំងមែនតើអ្នកទាំងអស់គ្នាអើយស្ដាយហ្មង។